អ្នករត់កង់3ម្នាក់ស្រវឹងស្រាបើកបុកឡានរបស់តារាចម្រៀងអ្នកនាងមេងកែវពេជ្រចិន្តាអ្នកចម្រៀងបរិសម្នាក់បើកម៉ូតូកង់3មួយគ្រឿងទាំងស្ថានភាពស្រវឹងបានបើកបោជ្រុលទៅបុករថយន្តទំនើបមួយគ្រឿងរបស់តារាចម្រៀងមេងកែវពេជ្រចិន្តាដែលកំពុងតែធ្វើដំណើរលើដងផ្លូវបណ្ដាលឲ្យម៉ូតូកង់3ក្រឡាប់ផ្ងាជើងសំណាងល្អមិនបង្កឲ្យគ្រោះថ្នាក់ដល់មនុស្សណាម្នាក់នោះឡើយហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 12:05 នាទីរំលងអធិរាជឈានចូលថ្ងៃទី17ខែសីហាឆ្នាំ2024នៅតាមវិថីព្រះសែននុនៅចំណុចមុខផ្សារទំនើបអាស៊ីស្ថិតនៅក្នុងភូមិមណ្ឌល1សង្កាត់ស្វាយដង្គមក្រុងសៀមរាបតាមប្រភពកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេបានឃើញម៉ូតូកង់3មួយគ្រឿងពណ៌សពាក់ស្លាកលេខសៀមរាប 1AI3145 បើកបរដោយបរិសុទ្ធម្នាក់ក្នុងស្ថានភាពស្រវឹងបើកបរពីកើតទៅលិចលើកមុខដល់ចំណុចផ្លូវបំបែកបានបត់ទៅខាងជើងក៏ជ្រុលបុកនឹងរថយន្តទំនើបមួយគ្រឿងម៉ាក Ford Adapter ពណ៌ខ្មៅពាក់ស្លាកលេខកម្ពុជា VDA117 ជារថយន្តរបស់កម្ពុជាតារាចម្រៀងមេងកៅពីចិន្តាដែលកំពុងបើកបរលើផ្លូវត្រង់ក្នុងទិសដៅពីត្បូងទៅជើងចំកង់ក្រោយខាងស្ដាំបណ្ដាលឲ្យម៉ូតូកង់3ក្រឡាប់បាសជើងតែមិនរងរបួសនោះទេប្រភពបានបន្តទៀតថាបន្ទាប់ពីកើតហេតុត្រាប់តែភេកីបើកបរម៉ូតូកង់3បានចាត់ប្រកាន់ថារថយន្តបើកមុខគៀកង់3របស់គាត់ហើយបើទោះបីជាលោកស្រីមេងកៅពេជ្រចិន្តានិងបងប្អូនប្រជាពលរដ្ឋលើកហេតុផលព្យាយាមសម្របសម្រួលមិនចង់ឲ្យរឿងវែងឆ្ងាយយ៉ាងណាក៏ភេកីម៉ូតូកង់3មិនព្រមរហូតដល់សមត្ថកិច្ចជំនាញចុះទៅអន្តរាគមន៍ករណីគ្រោះថ្នាក់ចរាចរណ៍នេះសមត្ថកិច្ចបានចុះទៅសម្របសម្រួលដោយមិនចង់ឲ្យរឿងរ៉ាវវែងឆ្ងាយទើបលោកស្រីមេងកៅពេជ្រចិន្តាបានជួយជាថវិកា200,000 រៀលដល់អ្នកបើកបរម៉ូតូកង់3ដើម្បីបញ្ចប់រឿងនៅកន្លែងកើតហេតុបេះប្រិបត្តិនេះគេតទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបរិសុទ្ធម្នាក់ទំនងជាស្វឹងស្រាណាបាទបើកយ៉ាងម៉េចអង្ម៉ាបុកឡានតារាចម្រៀងមេងកៅពេជ្រចិន្តារហូតដល់កន្លាប់ផ្ងាជើងបាទកង់3តែសំណាងមិនរងរបួសនោះទេហើយអ្នកនាងមេងកើតពេជ្រចិន្តាក៏មិនបានចង់វែងឆ្ងាយអីនោះដែរបាទជូនថវិកា200,000 រៀលដើម្បីបញ្ចប់រឿងអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ